ពីប្រឡ្អត់ខ្ចោះរបស់មេឌីមិចមេឌីមិចធម្មជាតិពិតសម្រាប់ពិតប្រពន្ធចុងនឹងប្ដីដែលរួមគ្នាបដងប្រពន្ធដើមពេលនេះប្រពន្ធដើមបានទទួលយោបមេតាវីស្មាក់ចិត្តសម្ដេចដាជោរួចរាល់ហើយស្រ្តីជាប្រពន្ធដើមដែលតាមទាន់ប្ដីកំពុងរៀបការស្រីថ្មីហើយមានការឈ្លោះប្រកែកគ្នាបាយផ្សាយនោះត្រូវប្រពន្ធចុងនឹងប្ដីរួមគ្នាបដងឡើងតុលាការឲ្យកម្លាំងកងរេយ៍អាវុធហាត់ខេតគណ្ដាលចាប់ខ្លួននឹងដោះលែង អយមានសេរីភាពវិញនៅរសៀលថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020ថ្ងៃដដនោះពេលនាងទទួលបានមេធាវីស្ម័គ្រចិត្តសម្ដេចដេជោដើម្បីការពារក្តីតាមព្រះច្បាប់តតាំងជាមួយនឹងស្ត្រីជាប្រពន្ធចុងក្នុងប្ដីស្ត្រីជាប្រពន្ធមានឈ្មោះអុកសេណូជអាយុ26ឆ្នាំកូនប្រុសម្នាក់អាយុ5ឆ្នាំមានទីលំនៅក្នុងភូមិទួលកៃឃុំត្រៃស្លាស្រុកស្អាងខេត្តកណ្ដាលត្រូវកំឡាំងកងរាជអាវុធហាត់ខេត្តកណ្ដាលខាត់ខ្លួនការពារពីព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នៅចំណុច ត្រីមួយកន្លែងស្ថិតក្នុងភូមិរូកាខ្ពស់សង្កាត់រូកាខ្ពស់ក្រុងតាខ្មៅចំណែកឯប្រពន្ធចុងនឹងប្តីរួមគ្នាប្តឹងប្រពន្ធដើមដាក់គុកនោះឈ្មោះទេះស្រីនាង ព្រះស្រីអាយុ35ឆ្នាំនិងប្តីឈ្មោះលីច្រាយអាយុ29ឆ្នាំរស់នៅភូមិទួលក្រសាំងសង្កាត់រោការខ្ពស់ក្រុងតាក្មៅក្រោយមានការចាប់ខ្លួនស្រ្តីម្នាក់ជាប្រពន្ធដើមបង្កឱ្យមានការភៀសបលនឹងហ៊ួសចិត្តពីសំណាក់មហាជនពេញផ្ទៃប្រទេសពលនេះអេដមគីតិចប្រធានក្រមមេធាវីស្មាក់ចិត្តសម្ដេចតាចូនៅរសៀលថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020បានຈັດតាំងមេធាវីស្មាក់ចិត្តសម្ដេចតាចូដើម្បីការពីក្តីតាមផ្លូវច្បាប់ជួយស្រ្តីជាប្រពន្ធដើមឈ្មោះហុកស្រីនុចដែលគ្មានលទ្ធភាពត តាំងតាមព្រឹត្តិបត្រចំពោះបណ្ដឹងចោតប្រកានពីសំណាក់ប្រពន្ធចុងនៅតុលាការសាលាដំបូងខេត្តកណ្ដាលសូមគូបញ្ជាក់ផងដែរថាកាលពីដើមខែកុម្ភៈឆ្នាំ2020កន្លងមកនេះសត្រីជាប្រពន្ធដើមឈ្មោះហុកសេណូចបាននាំកូន ព្រោះទយជួបប្តីដែលបានលេងលះគ្នាហើយកំពុងរៀបការជាមួយនឹងប្រពន្ធថ្មីនៅភូមិរកាខ្ពស់ក្រុងតាក្មៅដើម្បីឲ្យប្តីដោះស្រាយបំណុលដែលរួមគ្នាគម្ជៃធន ieg ាឲ្យបានរួចរាល់សិនចាំរៀបការតាមក្រោយតែការមកទៀមទាបែបនេះធ្វើឲ្យប្រពន្ធចុងក្តៅស្លឹកត្រជាតក៏ប្តឹងទៅតុលាការខេត្តគ ند ាលឲ្យចោតប្រក annt បូនស្រី២បត់រួមលូបលម្រើឋាននិងបរិហាគេជាសាធារណៈតំណាងរៃជការអមសាលាដំบูรងខេត្តគ ند ាលបានចោតប្រក annt រាជជាប្រពន្ធដាវឈ្មោះហុកសៃណូចតាមបណ្ដឹងរបស់ប្រពន្ធចងរួចបញ្ជូនទៅឲ្យចៅក្រមស៊ើបសួរនៅក្នុងដំណាក់ការស៊ើបសួរចៅក្រមបានកោះហៅស្រ្តីជាប្រពន្ធដាវឈ្មោះហុកសៃណូចចូលបំភ្លឺតែនាងអខានតាមដីកាកោះក៏ត្រូវបានចៅក្រមចេញដីកាបង្គាប់ឲ្យនាំខ្លួនទៅសាកសួរតាមដងការនាំខ្លួនបួនស្រីមកសាកសួរនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះបានធ្វើឲ្យមហាជនរិះគន់ទូឡាការយ៉ាងខ្លាំងដោយចោទប្រកាន់ថាទូឡាការលំអៀងទៅ រោគប្រពន្ធចុងធ្វើបាបប្រពន្ធដើមខ្ញុំបាទបុណ្យណា C N M O S <coughs> River Cambodia Chief Politopol of ROI